សារលិខិនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសប្រារព្ធទិវាអក្សរកម្មជាតិ8កញ្ញា2023សូមថ្វាយបង្គំសម្ដេចព្រះសង្ឃរាជព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចឯកឧត្តមលោកជំទាវសមាជិកសមាជិកាព្រឹទ្ធសភានិងរដ្ឋសភាឯកឧត្តមលោកជំទាវអបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិចារលោកតាលោកយាយលោកគ្រូអ្នកគ្រូក្មួយក្មួយសាសានុសិស្សជាទីស្រឡាញ់និងបងប្អូនជនរួមជាទាំងអស់ជាទីស្នេហាក្នុងឱកាសដ៏មហោឡារឹកនៃការប្រារព្ធទិវាអក្ខរកម្ម8កញ្ញា2023នេះទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមសម្ដែងនូវក្តីសប្បាយរីករាយយ៉ាងក្រៃលែងនិងសូមចូលរួមប្រកបដោយភាពកក់ក្តៅជាមួយបងប្អូនជនរួមជាតិកម្ពុជាទាំងអស់នៅទូទាំងប្រទេសដែលកំពុងរស់នៅក្នុងសង្គមមួយប្រកបដោយសុខសន្តិភាពពេញលេញមានការអភិវឌ្ឍលើគ្រប់វិស័យនិងពោពេញដោយស្នាមញញឹមជាមួយគ្នានេះរាជរដ្ឋាភិបាលដែលទើបបង្កើតឡើងនាពេលថ្មីៗនេះបាននឹងកំពុងបន្តបេសកកម្មដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់ខ្លួនដោយបានបដិញ្ញាចិត្តយ៉ាងមុតមាំឥតងាករេនិងកាន់តែស្វាហាប់ជាងពេលណានាទាំងអស់ក្នុងស្មារតីទទួលខុសត្រូវខ្ពស់ចំពោះជោគវាសនាប្រទេសជាតិនិងការបម្រើប្រជាពលរដ្ឋដើម្បីពន្លឿនកិច្ចអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងជំរុញអនុវត្តកំណែទម្រង់កាន់តែស៊ីជម្រៅនិងទូលំទូលាយលើគ្រប់វិស័យឆ្ពោះទៅសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅឆ្នាំ2030និងចក្ខុវិស័យកម្ពុជាឆ្នាំ2050ទិវាអក្ខរកម្ម8កញ្ញានៅឆ្នាំនេះបាននឹងកំពុងប្ររព្ធឡើងក្រោមប្រធានបទស្ដី2អក្ខរកម្មជាមូលដ្ឋានគ្រឹះនៃសហគ្រិនភាពនិងសង្គមសេដ្ឋកិច្ចដែលប្រធានបទនេះបានគូបញ្ជាក់អំពីសារៈសំខាន់នៃការលើកកម្ពស់អក្ខរកម្មតាមគ្រប់រូបភាពនិងជាការផ្ដល់ឱកាសសារជាថ្មីម្ដងទៀតដល់អ្នកសិក្សាជាពិសេសអ្នកដែលមានសេដ្ឋកិច្ចទន់ខ្សោយជនបាត់បង់ឱកាសប្រជាពលរដ្ឋក្រីក្រងាយរងគ្រោះកុមារនិងយុវជនធ្វើពលកម្មនៅក្រៅសាលាកម្មករកម្មការនីរោងចក្រកុមារនិងយុវជនជនជាតិដើមភាគតិចដើម្បីឲ្យពួកគេមានសមត្ថភាពអានសរសេរគិតលេខអាចដោះស្រាយបញ្ហាមានគំនិតច្នៃប្រឌិតនិងផ្លាស់ប្ដូរអរិយាប័ន្នអវិជ្ជមានមួយចំនួននៅក្នុងជីវភាពរស់នៅឲ្យកាន់តែល្អប្រសើរឡើងជាការពិតណាស់អក្ខរកម្មជាមូលដ្ឋានគ្រឹះនៃចំណេះដឹងអក្ខរកម្មជាមូលដ្ឋានគ្រឹះនៃការអប់រំអក្ខរកម្មជួយមនុស្សគ្រប់រូបឲ្យអាចយល់ដឹងវិភាគព័ត៌មានទូទៅនឹងទទួលបាននៅចំណេះដឹងថ្មីៗព្រមទាំងបង្កើតឱកាសក្នុងការកែលម្អគុណភាពនៃជីវិតនិងជាមូលដ្ឋានគ្រឹះនៃការសិក្សាពេញមួយជីវិតពលគឺអក្ខរកម្មបានជួយប្រជាពលរដ្ឋឲ្យទទួលបានការអប់រំភាសាវិទ្យាសាស្ត្រវប្បធម៌និងសេដ្ឋកិច្ចដើម្បីឈានឆ្ពោះទៅរកការកសាងបាននូវមូលធនបញ្ញានិងមូលធនសង្គមសម្រាប់ជំរុញកំណើនផលិតភាពសិលធម៌សង្គមប្រសិទ្ធភាពការងារនិងការអភិវឌ្ឍសេដ្ឋកិច្ចជាតិប្រកបដោយចីរភាពក្រោយទទួលបានចំណេះដឹងផ្នែកអក្ខរកម្មអ្នកសិក្សាដែលជាយុវជននិងជនពេញវ័យទាំងអស់នឹងមានលទ្ធភាពក្នុងការសិក្សាបន្តឬចាប់យកជំនាញផ្សេងៗជាពិសេសជំនាញសតវត្សទី21រួមមានការប្រមូលព័ត៌មានគ្រប់ជ្រុងជ្រោយការទំនាក់ទំនងការរៀបចំគម្រោងការធ្វើបទបង្ហាញការដោះស្រាយបញ្ហានិងគំនិតអភិវឌ្ឍសង្គមជាដើមចំណេះដឹងនិងជំនាញទាំងជំនាញទន់និងជំនាញរឹងដែលបានមកពីការសិក្សារៀនសូត្រនេះនឹងធ្វើឲ្យយុវជននិងជនពេញវ័យមានសមត្ថភាពគ្រប់គ្រាន់និងគំនិតច្នៃប្រឌិតនិងនវានុវត្តឈានឆ្ពោះទៅបង្កើតអ្វីដែលថ្មីឬឈានទៅបង្កើតមុខរបរឬអាជីវកម្មផ្ទាល់ខ្លួនបានយ៉ាងល្អប្រសើរដើម្បីជំរុញកំណើនសេដ្ឋកិច្ចគ្រួសារនិងសង្គមជាតិក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមសម្ដែងនូវការអបអរសាទរកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះក្រសួងអប់រំយុវជននិងកីឡា
ដែលបានអនុវត្តកម្មវិធីកំណែទម្រង់វិស័យអប់រំយ៉ាងមានប្រសិទ្ធភាពនិងថ្មីៗនេះទទួលបាននៅពានរង្វាន់អក្ខរកម្មពិភពលោកឆ្នាំ2023 World Literacy Award 2023ដែលជាសក្ខីភាពមួយនៃការទទួលស្គាល់ជាលក្ខណៈអន្តរជាតិនៅវឌ្ឍនភាពជាវិជ្ជមានលើការអនុវត្តកម្មវិធីកំណែទម្រង់វិស័យអប់រំនិងភាពលេចធ្លោក្នុងការអនុវត្តគោលនយោបាយលើកម្ពស់ការអប់រំនិងអក្ខរកម្មទិវាអក្ខរកម្មជាតិ8កញ្ញាឆ្នាំនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងបង្កើនការយល់ដឹងឲ្យកាន់តែទូលំទូលាយនៅទូទាំងប្រទេសអំពីសារៈសំខាន់នៃការងារអក្ខរកម្មដែលជាមូលដ្ឋានគ្រឹះដ៏រឹងមាំឆ្ពោះទៅរកការអភិវឌ្ឍសមត្ថភាពរបស់ប្រជាពលរដ្ឋគ្រប់រូបប្រកបដោយធម៌ពលគុណភាពនិងភាពជាពលរដ្ឋសកលដើម្បីរួមចំណែកបង្កើនល្បឿននៃកំណើនសេដ្ឋកិច្ចនិងធ្វើឲ្យសង្គមជាតិទាំងមូលរីកចម្រើនជឿនលឿនទៅមុខជនរួមជាតិជាទីស្នេហាក្នុងបរិការនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030និងដើម្បីផ្សារភ្ជាប់ការងារអក្ខរកម្មជាមូលដ្ឋានគ្រឹះនៃសហគ្រិនភាពនិងសង្គមសេដ្ឋកិច្ចជាពិសេសឈានទៅសម្រេចបាននូវគោលដៅប្រែក្លាយពលករដែលប្រើកម្លាំងសុទ្ធសាធទៅជាការប្រើប្រាស់ជំនាញស្របតាមយុទ្ធសាស្ត្រកំណើនថ្មីរបស់កម្ពុជាទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធអង្គការជាតិអន្តរជាតិដៃគូអភិវឌ្ឍសហគមន៍និងប្រជាពលរដ្ឋគ្រប់រូបសូមយកចិត្តទុកដាក់ខ្ពស់ជាបន្តទៀតលើការងារអក្ខរកម្មក៏ដូចជាការអប់រំទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធក្នុងស្មារតីនេះដើម្បីបន្តចូលរួមលើកម្ពស់ការងារអក្ខរកម្មនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវដូចខាងក្រោមទី1ក្រសួងស្ថាប័នពាក់ព័ន្ធត្រូវពង្រឹងឡើងវិញនូវគោលនយោបាយក្របខ័ណ្ឌច្បាប់លិខិតបទដ្ឋាននិងយន្តការចាំបាច់នានាដើម្បីដឹកនាំគ្រប់គ្រងនិងអនុវត្តឲ្យមានប្រសិទ្ធភាពដើម្បីឆ្លើយតបនឹងប្រធានបទនៅឆ្នាំនេះទី2ក្រសួងស្ថាប័នគ្រឹះស្ថានសិក្សាមណ្ឌលសិក្សាទីវត្តអារាមទាំងអស់ត្រូវរៀបចំបង្កើតកម្មវិធីអប់រំកម្មវិធីសិក្សាពេញមួយជីវិតទាំងផ្នែកអក្ខរកម្មទាំងវិជ្ជាជីវៈរួមទាំងបច្ចេកវិទ្យាព័ត៌មានឲ្យកាន់តែសម្បូរបែបដើម្បីឆ្លើយតបទៅនឹងតម្រូវការអ្នកសិក្សាទី3អញ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់ចូលរួមគាំទ្រឲ្យបានខ្លាំងក្លាថែមទៀតក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមជ្ឈមណ្ឌលសិក្សានិងជំរុញលើកទឹកចិត្តដល់ប្រជាពលរដ្ឋដែលមិនបានរៀនសូត្រឬបោះបង់ការសិក្សាចោលឲ្យមានឱកាសទទួលបានការរៀនសូត្រឡើងវិញជាពិសេសត្រូវខិតខំបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋដែលជាជនមានពិការភាពឲ្យទទួលបានការសិក្សារៀនសូត្រប្រកបដោយសមធម៌និងបរិយាប័ន្នទី4ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ទាំងស្ថាប័នរដ្ឋនិងឯកជនសូមជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅរាល់កម្មវិធីអក្ខរកម្មដើម្បីឲ្យប្រជាពលរដ្ឋយើងមានការយល់ដឹងកាន់តែទូលំទូលាយក្រោមប្រធានបទអក្ខរកម្មជាមូលដ្ឋានគ្រឹះនៃសហគ្រិនភាពនិងសង្គមសេដ្ឋកិច្ចទី5ក្មួយៗសិស្សានុសិស្សនិងនិស្សិតតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនសហភាពសហព័ន្ធយុវជនកម្ពុជាយុវជនកាយរិនយុវជនកាកបាទក្រហមកម្ពុជានិងសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពត្រូវចូលរួមជួយបង្រៀនអ្នកមិនចេះអក្សរដោយឈរលើគោលការណ៍ស្ម័គ្រចិត្តក្រោមការរៀបចំរបស់អាញាធិបតេយ្យមានសមត្ថកិច្ចទី6វត្តអារាមនិងវិហារសាសនានានាត្រូវជំរុញចលនាព្រះសង្ឃបព្វជិតសាសនាដូនជីតាជីចូលរួមក្នុងកម្មវិធីអក្ខរកម្មវិជ្ជាជីវៈឲ្យកាន់តែខ្លាំងក្លាថែមទៀតតាមរយៈការទេសនាអប់រំអំពីសារៈប្រយោជន៍នៃការរៀនសូត្រការអប់រំសីលធម៌ចរិយាធម៌និងការលើកកម្ពស់វប្បធម៌រស់នៅក្នុងភាពជាពលរដ្ឋសកលទី7ដៃគូអភិវឌ្ឍនិងអង្គការមិនមែនរដ្ឋាភិបាលទាំងអស់ត្រូវបង្កើនកិច្ចសហការនិងពង្រឹងភាពជាដៃគូជាមួយគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជន
ដើម្បីជួយឧបត្ថម្ភគាំទ្រទាំងធនធានទាំងបច្ចេកទេសដល់គ្រប់កម្មវិធីអប់រំជាពិសេសកម្មវិធីអក្ខរកម្មផ្សារភ្ជាប់នឹងការអប់រំវិជ្ជាជីវៈដើម្បីធានាឲ្យកម្មវិធីទាំងនេះមានដំណើរការល្អជាប់ជាប្រចាំទី8ប្រធានរងចក្រសហគ្រាសនិងក្រុមហ៊ុនឯកជនសូមជួយជំរុញការបើកថ្នាក់អក្ខរកម្មគួបផ្សំជាមួយថ្នាក់បំពន់មុខជំនាញវិជ្ជាជីវៈផ្សេងទៀតដល់បងប្អូនកម្មករកម្មការិនីដើម្បីជាប្រយោជន៍ដល់ពួកគាត់ផងនិងជាប្រយោជន៍ដល់ម្ចាស់រោងចក្រសហគ្រាសផងដោយយើងទាំងអស់គ្នាត្រូវចងចាំថាអក្ខរកម្មមានការគិតគូរនិងការសម្រេចចិត្តបានត្រឹមត្រូវមានអក្ខរកម្មនាំឲ្យមានការអភិវឌ្ឍសហគមន៍កាន់តែរីកចម្រើនមានអក្ខរកម្មមានសុខដុមជីវិតបុគ្គលគ្រួសារនិងសង្គមជាពិសេសអក្ខរកម្មជាមូលដ្ឋានគ្រឹះនៃសហគ្រិនភាពនិងសង្គមសេដ្ឋកិច្ចជាថ្មីម្ដងទៀតទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមថ្លែងអំណរព្រះគុណនិងអរគុណដល់គ្រប់ក្រសួងស្ថាប័នអង្គការជាតិអន្តរជាតិដៃគូអភិវឌ្ឍន៍អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់សប្បុរសជនព្រះសង្ឃចាស់ប្រតិចារបព្វជិតសាសនានិងប្រជាពលរដ្ឋទាំងអស់ដែលបាននឹងកំពុងជួយឧបត្ថម្ភគាំទ្រយ៉ាងសកម្មដល់ការងារអក្ខរកម្មនាពេលកន្លងមកនេះនិងសូមជួយឧបត្ថម្ភគាំទ្រនិងផ្ដល់កិច្ចសហការល្អតទៅទៀតដើម្បីបបហេតអប់រំនិងការបណ្ដុះបណ្ដាលមូលធនមនុស្សនៅកម្ពុជាជាទីបញ្ចប់ក្នុងឱកាសទិវាអក្ខរកម្មជាតិ8កញ្ញាទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមថ្វាយព្រះពរនិងប្រគេនពរជូនសម្ដេចព្រះសង្ឃរាជព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជូនពរបងប្អូនជនរួមជាតិសម្ដេចត្រង់ឯកឧត្តមលោកជំទាវលោកស្រីសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូបុគ្គលិកអប់រំមាតាបិតាអ្នកអាណាព្យាបាលកម្មករកម្មការិនីនិយោជិននិយោជកព្រមទាំងក្មួយក្មួយជាទីស្រឡាញ់ទាំងអស់សូមសំប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងអរគុណថ្ងៃច័ន្ទ400ខែស្រាប់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី4ខែកញ្ញាឆ្នាំ2023នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត